ឲ្យអូនសុំទោសអូនមិនអាចបោះបង់គេចោលបានទេពួកកាពិតអូនបានភ្ជាប់ពាក្យជាមួយគេហើយបងបានដឹងរឿងរបស់ពួកអូនយូរតែពីព្រៃឆ្ងាយទៅប្រកបអត់ជួយមិនដឹងណាម្រៀងឯងយូរហើយចង់ឲ្យអ្នកណាអានិតសុខសុខគិតនាំឲ្យចិត្តអំពុលដឹងគេមិនអាចស្រឡាញ់យើងនោះទេព្រោះមើលទៅគេរឿងក្តីស្នេហ៍មិនអាចដល់ស្រឡាញ់គេម្នាក់ឯងសែនរលហើយមានតែទ្រាំទៅមិនរៀងរឿងស្រឡាញ់គេតែម្នាក់ឯងមិនរៀងឲ្យឈឺម្ដងទៀតទៅមនុស្សកប់កប់ខ្ញុំមិនព្រមបាក់ផ្លូវឈួតអីទៅស្រឡាញ់រៀងរឿងស្រឡាញ់គេតែម្នាក់ឯងម្នាក់ឯងសួរថាតើឈឺទេឈឺប៉ុណ្ណាក៏មិនអីដែរសំខាន់គេមិនស្រឡាញ់យើងដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Page រស្មីហងមាសរួចកំណត់ Notification ដូចខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Following រួចចុចបើក Get Notification ហើយចូលទៅ Edit Notification Setting រួចចុចយក Post Event និង All Like Post សម្រាប់ Computer សូមចុចលើ Following រួចចុចយក All On ជាការស្រេច